ព្រះអង្គអើយសូមនាំកូនចូលចិត្តត្រង់ឲ្យកូនបាននៅជិតព្រះអង្គជារៀងរាល់ថ្ងៃដើម្បីស្គាល់ត្រង់កាន់តែច្បាស់និងរស់នៅក៏ប្រហាតែត្រង់កូនសូមអធិដ្ឋាននៅក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន។